បាទសួស្តីបងប្អូនថ្ងៃនេះវិលត្រឡប់មកជួបគ្នាទៀតហើយនៅវីដេអូថ្មីមួយដែលបង្ហាញពីការប្រើប្រាស់ tool របស់ Photoshop ហើយមុននឹងចូលដល់មេរៀនសូមបងប្អូនចូលចុច Subscribe កណ្ដឹងប៊ូតុង Subscribe ហើយនិង click កណ្ដឹងដើម្បីបានទទួលវីដេអូថ្មីៗពី YouTube Channel របស់ខ្ញុំទៀតបាទហើយខ្ញុំដឹកម្ដងទៀតដោយសារមុនយើងបានសិក្សាអស់ហើយមាន Move Tool មាន Rectangle ហើយនិង Lasso Tool ទាំងអស់នេះយើងអាចមើលបាននៅក្នុងវីដេអូដែលខ្ញុំផុសរួចនោះតែថ្ងៃនេះខ្ញុំសូមបង្ហាញពីការប្រើប្រាស់ tool ពីរនេះគឺ Quick Selection និង Magic Wand Tool ហើយឥឡូវយើងចាប់ផ្ដើមចូលធ្វើការយករូបភាពតែម្ដងបាទយើងយករូបភាពមកដើម្បីធ្វើបញ្ជាក់ផងដែរថា Quick Selection នេះយើងមុនធ្វើអាកាត់យើងត្រូវមើល3នេះហើយនឹងកន្លែងនេះគឺកន្លែងដែលយើងចាប់យកគឺទាញយើងកាត់បែបនេះបាទឃើញគឺបែបនេះហើយត្រង់ចំណុចនេះលេខបូកគឺយើងពង្រីកបន្ថែមឃើញយើងពង្រីកបន្ថែមដើម្បីកាត់ហើយក្នុងករណីមួយគឺថាយើងកាត់ជ្រុលលើសចេះឃើញទេលើសចឹងអញ្ចឹងយើងអាច Control Z មក Alt Control Z ក៏បានឬក៏មួយទៀតយើងអាចប្រើ Shortcut Alt ចុច Alt មកហើយយើងធ្វើការចុចមកវានឹងរត់ចូលវិញហើយឃើញទេហើយដើម្បីធ្វើការពង្រីកដងវងមូលtool ដែលយើងកាត់ហ្នឹងយើងអាច Shortcut វាចុចសញ្ញាគ្នាបបើកហើយគ្នាបិទគឺវានឹងរីកធំឃើញទេហើយគ្នាបើកគឺវារួមតូចបើមិនដូច្នេះទេយើងចុចទៅក្នុងកន្លែងនេះឃើញទេ size នេះ selection នេះយើងចុច size មកគឺវាចូលទៅមុំប៉ុណ្ណេះមកគឺរីកធំហើយឃើញទេហើយកន្លែងនេះគឺដូចគ្នាកន្លែងនឹង alt នេះ key alt shortcut គឺយើងចុចអក្សរ alt វានឹងធ្វើការកាត់ចឹងបាទបើមិនដូច្នេះយើងមិនបាច់ប្រើ shortcut យើងចុចទៅកន្លែងដកហ្នឹងមកយើងធ្វើការកាត់បានហើយឃើញទេយើងរួមវាមកវិញដែលកន្លែងណាដែលលើសចឹងហើយយើងពង្រីកមកហើយយើងធ្វើការពង្រឹងវាបន្តិចបាទហើយយើងទាញវាចូលមកវិញព្រោះmìnhយើងកាត់លើសបាទហើយបន្តមកយើងចូលនេះមកអូខេឥឡូវគឺថាប៉ុណ្្នឹងចុះហើយយើងមើលចំណុចណាដែលនេះបាទហើយយើងមើលកន្លែងណាទៀតដែលវាមិនទាន់ស្អាតនេះកន្លែងនេះយើងធ្វើការចឹងមកគឺ tool មួយនេះងាយស្រួលទេហើយ tool មួយដែរគឺយើងប្រើសម្រាប់កាត់រូបភាពតែមានលក្ខណៈតែពីរពណ៌យ៉ាងម៉េចបងពីរពណ៌ត្រង់ថារូបភាពគឺពណ៌បែបនេះហើយ background គឺពណ៌ដាច់បែបនេះតែម្ដងមិនមែនថាពីរពណ៌ហ្នឹងបានតែមួយមុខហ្នឹងទេគឺថាឧទាហរណ៍ background ដែលមិនសូវជាមានពណ៌ដែលប្រឡូកប្រឡាក់ជាមួយនឹងរូបភាពដែលយើងត្រង់កាត់នេះគឺថាឧទាហរណ៍មាន background យើងមានពណ៌លឿងពណ៌រៀងពណ៌កាឈូកអីចឹងលាយមួយគ្នាមកយើងធ្វើការកាត់ហ្នឹងរៀងពិបាកតិចតែបើសិនជា background ដាច់ចឹងយើងធ្វើការកាត់ទៅគឺវាងាយស្រួលបែបហ្នឹងគ្រាន់តែយើងធ្វើការ select ចឹងមកវា select ឲ្យយើងតែម្ដងបាទឃើញទេឃើញវាកាត់ដោយស្វ័យប្រវត្តិចឹងដូចគ្នាហើយ tool មួយនេះទៀតដែរគឺដូចគ្នាគឺមួយនេះគឺវាងាយស្រួលត្រង់ថាវាកាត់តែ background ទេណាបញ្ជាក់อะไร magic wand tool នេះគឺយើងវាកាត់តែ background ទេហើយ background ហ្នឹងតើ background បែបនេះវាអាចនឹងធ្វើការងាយស្រួលកាត់បានដូចគ្នាប៉ុន្តែលក្ខខណ្ឌមួយគឺ background ពណ៌ដាច់ពីរូបភាពដែលយើងកាត់គឺយើងអាចធ្វើការកាត់វាបានដោយងាយស្រួលបាទឥឡូវខ្ញុំបញ្យល់ត animation បាទឥឡូវបានប៉ុណ្្នឹងហើយយើងឃើញនៅចន្លោះនេះហើយណាយើងត្រូវ add selection មួយទៀតដោយ add selection ហ្នឹងយើងធ្វើការចូលទៅក្នុងនេះមកយើងយកមួយណាក៏បានតែយើងយកមួយនេះមកបាទណាវាចាស់យើងមុនហ្នឹងយើងចូលមកហើយយើងធ្វើការកាត់វាបាទកាត់មកអូខេកាត់ខ្ញុំធ្វើការកាត់រៀងរហ័សតិចទៅកុំឲ្យវាវីដេអូយើងចំណាយពេលច្រើនពេកបាទ
ប៉ុណ្ណឹងមកអូសុំទោសយើងត្រូវយកកន្លែងនេះណាកន្លែងនេះគឺអាចកាត់បានបាទគឺយើងចំណុចត្រង់នេះណាយកត្រង់ហ្នឹងមកយើងធ្វើការកាត់វាហើយឥឡូវយើងធ្វើការ move tool យើងយក move ចូល move tool មកយើងធ្វើការចាប់យករូបភាពដែលយើងកាត់ហ្នឹងទៅដាក់ក្នុង background ថ្មីដែលយើងនេះឃើញទេតែដោយសារខ្ញុំធ្វើវីដេអូនេះវាធ្វើកាត់មិនបានជាព្រឹកព្រៀងគឺវានៅជាប់ background ណាសហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនដែលមើលហ្នឹងគឺអាចធ្វើការកាត់ដោយមួយយើងមើលលិតម្ដងតិចមកដើម្បីកុំឲ្យដល់ background ហ្នឹងអញ្ចឹងណាបាទហើយឥឡូវនេះយើងចូលទៅមើលមួយទៀតជប់ខ្ញុំយកឆ្មានេះទុកម្ដុំយើងធ្វើការកាត់មួយទៀតបាទយើងចូលមកវិញហើយកន្លែងនេះយើង control D មកធ្វើការលុប selection យើងចូលមកក្នុងនេះគឺយើងចូល magic ម្ដង magic ដូចខ្ញុំបាននិយាយដើមមុនអញ្ចឹងគឺវាងាយស្រួលក្នុងការកាត់ background កាត់យ៉ាងម៉េចយើងគ្រាន់តែ click មកប៉ាក់មកកន្លែងណាដែលមានពណ៌អសគឺវាកាត់ដាច់តែម្ដងឃើញទេវាដាច់ហើយឥឡូវនេះយើងកាត់តែ background ទេតែកាលណាយើងទាញទៅគឺយើងទាញបានតែ background ឃើញទេបានតែ background ទេតែបើសិនជាឥឡូវនេះយើងចង់កាត់ជារូបទេប៉ុន្តែយើងប្រើ tool មួយហ្នឹងដើម្បីកាត់រូបនេះអញ្ចឹងយើងមិនអាចធ្វើថាឥឡូវបើយើង click លើរូបណាបើ click លើរូបយើងចុចប៉ឹកមកគឺវាកាត់តែចឹងឃើញទេឃើញវារញ៉េរញ៉ៃអញ្ចឹងហើយដូចខ្ញុំនិយាយមិញអញ្ចឹងគឺឲ្យវាកាត់តែ background ទៅងាយស្រួលអញ្ចឹងយើង control D វិញហើយយើងធ្វើការកាត់ background មកហើយយើងចង់បានរូបភាពនេះយើងអត់ចង់បាន background ទេយើងកាត់ background ចេញដើម្បីដូរ background ថ្មីអញ្ចឹងយើងចូលទៅក្នុង selection នេះមកហើយយើងយកពី invert shortcut វា shift control I ណាយើងចុចវាមកហើយវា verse ចូលមកក្នុងរូបភាពនេះវិញយើងអាចទាញរូបតន្ត្រីអូឆ្មានេះបានឃើញទេយើងអាចទាញបានហើយឃើញទេទាញមកដាក់មកឃើញទេហើយត្រង់ចំណុចរូបមួយនេះដែរគឺវាមានការកាត់ background វាបានដាច់ស្អាតដោយសារវាមានរូបភាព background គឺវាដាច់ដោយ light ឃើញទេគឺបែបនេះយើងធ្វើការកាត់បានស្អាតជាងយើងអាចប្រៀបធៀបមើលបានឃើញទេកាត់បានស្អាតជាងណាឃើញទេអូខេឥឡូវនេះត្រង់មេរៀនមួយនេះដែលត្រង់ចំណុចប្រើប្រាស់ tool quick selection ហើយនិង magic wand tool នេះខ្ញុំសូមធ្វើការបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយបើមានចម្ងល់ឆ្ងល់អីអាចសូម comment នៅក្នុងវីដេអូនេះខ្ញុំនឹងការឆ្លើយតបទៅបងប្អូនតាមលទ្ធភាពដែលអាចដោះស្រាយជូនបានបាទសូមអរគុណ